នៅពេលដែលអ្នកហត់នឿយទន្ទិញពាក្យទាំង5ឃ្លានេះនៅក្នុងចិត្តហើយបន្តដំណើរទៅមុខទៀតទីមួយការហត់នឿយមិនអាចសម្លាប់យើងបានទេមនុស្សយើងមិនស្លាប់ដោយងាយពេកទេបើត្រឹមតែធ្វើការឲ្យអស់ពីចិត្តហូបឆ្អែតគេងលក់អារម្មណ៍ល្អស្អែកមានកម្លាំងបន្តដំណើរទៅមុខទៀតមនុស្សយើងរឹងមាំពេកហើយខួរក្បាលរបស់យើងអស្ចារ្យមែនទែនវាមិនបណ្ដោយឲ្យយើងស្លាប់ងាយងាយពេកទេប្រឹងប្រែងគឺជាផ្លូវដ៏ល្អបំផុតនៅក្នុងជីវិតរបស់យើងហត់អាចសម្រាកបន្តិចបានតែសូមកុំបោះបង់ផ្នត់គំនិតប្រឹងប្រែងចេញពីក្នុងខ្លួនឲ្យសោះទី2យើងហត់យូរមកហើយហត់បន្តិចទៀតក៏មិនអីដែរ COVID យើងអាចឆ្លងបានវិបត្តិសកលក៏យើងអាចឆ្លងបានយើងមិនមែនជាមនុស្សធម្មតាពេកទេអ្នករឹងមាំសម្បើមមែនទែនហត់នឿយយូរណាស់មកហើយហត់នឿយបន្តិចទៀតក៏វាមិនអីដែរស្អីក៏ដោយក៏វាត្រូវការពេលវេលាហត់តែកុំបោះបង់ថាមិនត្រូវថ្ងៃស្អែកជាថ្ងៃឲ្យផលនៃការខិតខំរបស់អ្នកក៏ថាបានខំប្រឹងបន្តទៀតត្រូវចាំថានៅមានអ្នកផ្ទះរងចាំផ្ទះដៃអបអរសាទរទៅកាន់អ្នកទី3យើងហត់នឿយតែយើងមានឱកាសបំពេញក្តីស្រមៃខ្លួនឯងអ្នកអាចគិតថារឿងដែលអ្នកកំពុងធ្វើជារឿងហត់នឿយជារឿងដែលគួរឲ្យធុញទ្រាន់មែនទែនប៉ុន្តែអ្នកចាំថាមនុស្សមិនតិចទេដែលគ្មានវាសនាសូម្បីតែធ្វើការដែលខ្លួនឯងស្រឡាញ់បើយើងកំពុងធ្វើការងារណាមួយដែលខ្លួនឯងកំពុងស្រឡាញ់ហត់បន្តិចដកឃ្លាបន្តិចទៅហើយបន្តដំណើរទៅមុខទៀតអ្នកជាមនុស្សសំណាងណាស់ដែលមានពេលវេលាគ្រប់គ្រាន់បានដាក់ដៃចុះធ្វើការងារដែលខ្លួនឯងស្រឡាញ់ស្របពេលដែលមនុស្សជាច្រើនទៀតគ្មានឱកាសសូម្បីតែរកខ្លួនឯងឃើញនៅក្នុងការងាររបស់ខ្លួនទី4យើងហត់តែយើងមានអីហូបគ្រប់គ្រាន់អ្នកដឹងទេថាអ្នកកំពុងតែខំប្រឹងខណៈពេលដែលមនុស្សជាច្រើនទៀតកំពុងខ្ជះខ្ជាយពេលវេលាហើយរស់នៅទាំងខ្វះមុខខ្វះក្រោយខ្លះវេទនាក៏មានដែរអ្នកខ្លះចង់បានដូចអ្នកណាស់តែគ្នាគ្មានឱកាសគ្មានលទ្ធភាពគ្មានសមត្ថភាពមកធ្វើការដូចអ្នកហើយពួកគេកំពុងលំបាកជាងអ្នកទៅទៀតដូណាល់ត្រាំគាត់និយាយថាខ្ញុំមានសំណាងណាស់ដែលខ្ញុំមានពេលខិតខំប្រឹងប្រែងធ្វើការអ្នកកំពុងដេកហើយខ្ញុំកំពុងប្រឹងអ្នកគ្មានថ្ងៃយកឈ្នះខ្ញុំបានទេទី5អ្នកក្រាន់បើជាងយើងគេមិនទាន់ឈប់ផងយើងគ្មានហេតុផលណាដែលត្រូវត្អូញត្អែពីជីវិតរបស់យើងឡើយអ្នកក្រាន់បើជាងយើងគេមិនទាន់ឈប់វិវត្តខ្លួនផងយើងក៏គួរតែមើលគំរូពួកគេផងដែរគ្មានអ្នកក្រាន់បើណាម្នាក់ដែលមិនឆ្លងកាត់ការខំប្រឹងឡើយកុំស្ដាយកម្លាំងគេងលក់ហូបឆ្អែតមានកម្លាំងវិញហើយបើយើងមិនខិតខំតើអ្នកណាមកខិតខំជំនួសយើងប្រឹងរៀនប្រឹងធ្វើប្រឹងស្វែងយល់ជីវិតអ្នកនឹងរីកចម្រើន។